្មិត្តបងប្អូនគ្នាខ្ញុំនៅបង្ហាញបងប្អូនគ្នាក្នុងការបង្កើតនៅ advertise ច្រើនក្នុងវីដេអូ YouTube ពេលខ្លះវីដេអូរបស់យើងហ្នឹងបានមានថាគេមើលច្រើនប៉ុន្តែបាន advertise តិចអញ្ចឹងណាហើយសួរហេតុអីបានលុយតិចអញ្ចឹងមកដោយសារគេវីដេអូខ្លះគេធ្វើបានវា advertise ច្រើនអូខេទេឧទាហរណ៍ថាវីដេអូនេះវាមាន advertise ឡាយនេះ1ហើយឡាយនេះ1ឡាយនេះ1ឡាយនេះ1អញ្ចឹងអស់វីដេអូនោះ4តែទូទៅវីដេអូរបស់យើងវារែងភាគច្រើន YouTube ឲ្យតែ1ឬក៏2ទេណាហើយវីដេអូរបស់គេនេះគេបាន1 2 3 4 4 advertise វាដល់ឡាយនេះពេលចំណុចត្រង់នេះគឺ advertise ចេញមកហ្មងណាអូខេយើងអត់ចុចទេអញ្ចឹងដោយសារ advertise នេះយើងចូលទៅកាន់កន្លែងនេះមកយើងចូលទៅកាន់ YouTube របស់យើងហើយនៅក្នុងដែល YouTube ឲ្យបើក advertise គឺរយៈពេលលើសពី10នាទីណាលើសពី10នាទីគឺឲ្យអាចឲ្យធ្វើ advertise បាននេះ advertise break ណាយើងគ្រាន់ click edit នេះ click edit មកឲ្យលើស10នាទីហើយយើងចូលទៅកាន់នេះកន្លែង tag កន្លែង review description អីគឺមានគ្រប់លក្ខណៈអស់ហើយហើយចូលទៅកាន់ monetize នេះ monetization នេះគឺកន្លែងខាងក្រោមនេះបើសិនជាវីដេអូរបស់យើងលើស10នាទីយើងអាចធ្វើបានគ្រាន់ click កន្លែងនេះមកយើងថា add insert ad ណា insert ad insert ad ហើយ insert ad insert ad insert ad ហើយ click after video ក៏ insert ad ដែរហើយយើងគ្រាន់ click save ទៅវានឹងបានវីដេអូហ្នឹងគឺ advertise ច្រើនមែនទែនហើយកន្លែងនេះ1 2 3 4 5 6តែម្ដងព្រោះ advertise ហើយចូលទៅកាន់វីដេអូផ្សេងទៀតដែលលើស10នាទីណាសំខាន់ឲ្យលើស10នាទីយើងអាចធ្វើបាននេះអូខេនេះហើយចូល advertise ដូចគ្នានេះ click add 1 yeah click add 2នៅនាទីទីប្រហែល add 1ទៀតមក add ទៀតហើយ add ហើយ click after video add ហើយ click save អញ្ចឹងយើងបាន advertise រហូតដល់1 2 3 4 5តែម្ដងណាហើយវីដេអូរបស់យើងដើម្បីឲ្យវាខ្លាំងជាងនឹងទៀតគឺយើងចូលកន្លែងនេះកន្លែង end card នេះ end card នេះគឺយើងត្រូវតែ insert នៅ element ទី1គឺ subscribe ទី2គឺ playlist ណា playlist click playlist មក playlist ពាក់ព័ន្ធនឹងអីនេះ blog អញ្ចឹងយើងអាចចូលទៅកាន់ blog នេះទៅកាន់វីដេអូណាដែលជា blog ណានេះ channel blog អញ្ចឹងមកយើងអាចបង្កើតថែមមួយទៀតកន្លែងនេះโอเคហើយយើងអាច create time ទៀតបានជាមួយនឹង playlist នេះ blogger ណា click មកយើងអាច block 3-2 វីដេអូចេញមកហើយ click save between element នេះកុំឲ្យវាជាន់ទៀតណាโอเคហើយ save កុំឲ្យកងលើគ្នាប៉ណ្ណឹងមកធ្វើឲ្យវីដេអូរបស់យើងកាន់តែ rank ខ្ពស់ទៀតណាពេលគេ click មកហើយ complete កន្លែង monetization មិញគឺយើងអាច break បានលុត្រាតែយើងមានវីដេអូលើសពី10នាទីហ្នឹងហើយដែលមូលហេតុដែលវីដេអូរបស់យើងរកលុយបានច្រើននៅចំចំណុចហ្នឹងបើសិនជាយើងក្រោម10នាទីគឺអត់អាច break វីដេអូបានទេណាអត់សំដៅ break insert an advertise time អញ្ចឹងបានភាគច្រើនអ្នក YouTuber មួយចំនួនគេបង្រៀនពាក់ព័ន្ធនឹង YouTube គឺគេតែងតែ recommend យើងឲ្យធ្វើវីដេអូលើសពី10នាទីគឺមាននៅកន្លែងហ្នឹងមានថាបើសិនយើងធ្វើក្រោម10នាទីគឺយើង advertise យើងបានតែមួយទេឧទាហរណ៍ថាវីដេអូផ្សេងណាឧទាហរណ៍វីដេអូនេះរហូតដល់7នាទីប៉ុន្តែយើងចូលទៅមើលកន្លែង edit ហ្នឹងកន្លែង monetization ណាកន្លែង monetization នេះអញ្ចឹង monetization វាអត់បានអត់អាចនៅ advertise time បានទេអត់អាច ad break advertise ទេណាហើយ advertise ហ្នឹងគឺចេញតែមួយទេគឺមួយចប់តែម្ដងឬក៏ពីរក្នុងចុងក្រោយនៃវីដេអូមិនហ្នឹងទេប៉ុន្តែវីដេអូយើងនេះដែលលើស10នាទីហើយលើស10នាទីគឺយើងអាច break វីដេអូបានច្រើននាទីនេះចំណុចដែលនាទីហ្នឹងគឺយើងអាច advertise time នេះ monetization ហ្នឹងណាគឺយើងអាច add កន្លែងនេះ add time ក៏ទេក៏បានដែរវាអត់ប៉ះពាល់ទេសំខាន់តើវីដេអូរបស់យើងហ្នឹងមនុស្សចូលចិត្តមើលអត់ណាបើចូលចិត្តមើលគឺ advertise ចេញច្រើនណាគេពេញចិត្តហើយគឺអាចគេ skip គេមិនក៏បានដែរតែចិត្តគេប៉ុន្តែយើងបានលុយច្រើននៅពេលហ្នឹងបើសិនជាវីដេអូយើងអត់សូវល្អទេយើង advertise ច្រើនអញ្ចឹងគឺ skip ចោលគឺឡើងមើលតែម្ដងគឺធុញគេណាតែវីដេអូយើងល្អ advertise ចេញមកក៏យើងបានទទួលលុយហើយអ្នកដែលមើលហ្នឹងគេព្យាយាមមើលទៀតណា
អាហ្នឹងហើយដែលមូលហេតុដែល YouTuber មួយចំនួន recommend ឲ្យយើងធ្វើវីដេអូលើសពី10នាទីគឺមាននៅកន្លែងហ្នឹងគឺអត្ថប្រយោជន៍វាគឺនៅពេលដែលយើងទទួលបាននៅ advertise ច្រើនហើយលុយក៏បានច្រើនដែរគ្នាអូខេនេះហើយគឺប្រការបន្ថែមនៅ advertise នៅលើវីដេអូដែលមិត្តមួយចំនួនអត់ទាន់យល់ទេកន្លែងហ្នឹងគឺតែងតែឆ្ងល់ថាអូខ្ញុំវីដេអូខ្ញុំធ្វើចឹងដែរប៉ុន្តែបាន advertise តិចគេមើលបានលុយតិចដោយសារចំណុចនេះដោយសារគេ recommend ឲ្យយើងធ្វើពី10លើ10នាទីគឺចំណុចនេះគឺ special ដែលយើងអាច add insert នៅ advertise time ហើយយើងទទួលបានលុយក៏ស្កាន់ច្រើនដូចគ្នាអូខេអរគុណច្រើនសូមថាអ្នកនរគ្នានឹងចេះកន្លែងនេះណាពីច្រើនគឺអត់ទាន់ចូលកន្លែងទេគឺសំខាន់គឺត្រូវតែវីដេអូរបស់អ្នកនរគ្នាត្រូវតែលើស10នាទី11នាទីក៏អូខេ10នាទី50វិនាទីក៏អូខេឲ្យតែលើស10នាទីណាហើយយើងអាច app break បានហើយអូខេហើយក៏គេមើលវីដេអូយើងយូរទៅក៏ advertise ដើរយូរទៅក៏បានលុយច្រើនដូចគ្នាតែបើយើងធ្វើ2នាទី3នាទីក៏ advertise ដើរអំពេចអស់អញ្ចឹងក៏វាអត់មានលុយបានច្រើនដែរអូខេសង្ឃឹមថាអរគុណយល់ណាអរគុណច្រើនបាយបាយ complete see subscribe ណា